អណត្តពេកលោកចំទៀវទ្រីដាណាជួយលុយ1000ដុល្លារដល់បុរោះដែលត្រូវបានគេប្លន់យកម៉ូតូបុរោះម្នាក់ត្រូវបានគេស្ទាក់ប្លន់យកម៉ូតូទាំងដែលខ្លួនខំធ្វើការពីប្រលឹមដល់ប្រលប់បានលុយទៅតែ14000រៀលហើយត្រូវបានក្រុមចោរប្លន់យកម៉ូតូទៅបាត់ហើយលុយនោះຕົកតេងទឹកដោះគោឲ្យកូនតូចទៀនខើញហើយពិតជាគួរឲ្យអនិច្ចបន្តពីបានខើញពរមៀនដល់គួរឲ្យសង្វេគមួយនេះ លោកជំទាវត្រីដាណាមិនមើលនឹងភ្នែកឡើយក៏បានប្រកាសឧបត្ថម្ភថវិកា1000ដុល្លារដើម្បីឲ្យបរិសុទ្ធរូបនោះយកទៅជិះម៉ូតូដើម្បីដឹកជិញ្ជូនរោគលុយបន្តទៀតក្នុងនោះលោកជំទាវបានសរសេររៀបរាប់ថានឹងខ្ញុំជួយ1000ដុល្លារដើម្បីយកទៅជិះម៉ូតូដឹកជិញ្ជូនរោគលុយបន្ត ឃើញគាត់និយាយទាំងទឹកភ្នែកខំប្រឹងដឹកជញ្ជូនពីប្រលឹមដល់ប្រលប់ទៅបានលុយ14000រៀលដល់ពេលដែលយកស្រាប់តែចូលផ្លន់ទៅបានថែយកលុយនោះយកទៅទាំងទឹកដោះគោឲ្យកូនតូចទៀតហើយម៉ូតូក៏បងរំលោះនៅស ਾਲ 7ខែទៀតទៅដាក់យល់ពីជីវិតអ្នកដឹកជញ្ជូនចំណាស់ហាថ្ងៃហាផ្លៀងទំរំបានគេ1ដុល្លារ2ដុល្លារមិនដឹងគ្នាសន្សំយ៉ាងណាសម្រាប់ម៉ូតូមួយគ្រឿងនេះ នឹងខ្ញុំអាចត្រឹមតែជួយគាត់ដើម្បីមានម៉ូតូដឹកជញ្ជូនរោគលុយបន្តហើយក៏សូមអរគុណដល់សមាគមដែលស្វាស្វែងយកចិត្តទុកដាក់លើគាត់នឹងស្រាវជ្រាវរកជំនលំើចាមិនមើលនឹងភ្នែកឡើយអណិតជីវ៉ុនពេកនៅបារោះដែលគាត់ខំដឹកជញ្ជូនអាហារពីប្រឡឹមដល់ប្រឡប់ស្រាប់តែត្រូវបានក្រុមចោស្តាក់ប្លន់យកម៉ូតូគាត់ទៅបាត់ ហើយនៅក្នុងខ្លួនមានលុយត្រឹមតែ14,000រៀលនោះទេត្រូវយកលុយនោះទៅតែងទៅដោះគោឲ្យកូនសឹងតែមិនគ្រប់ទៀតហើយลูกស្រីក៏បានជួយនៅថវិកា1,000ដុល្លារផងដែរដើម្បីសម្រួលបានខ្លះអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតេជតក្នុង program នេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា